everyone, welcome. ឥឡូវនេះមកហាននេះកំពុងតែអុយស្មៅជុំវិញដំណាំHi honey. Hi. សូមអរគុណបងប្អូនទាំងអស់គ្នាដែលបានមកឈឺវីដេអូមួយនេះបាយបាយ see you next time បាយបាយ honey